ជំរាបសួរលោកតាលោកយាយថ្ងៃនេះខ្ញុំសូមណែនាំជាមួយនឹងទឹកតភ្នែក CI ដែលមកពីប្រទេសស្វីសដែលព្យាបាលទៅលើភ្នែកដុះកន្ទុយថ្លែនភ្នែកឡើងបាយភ្នែកក្រហមភ្នែកស្ងួតឈូលកម្មលមាស់ដែលមានអារម្មណ៍ថាពិបាកក្នុងកែវភ្នែកលោកតាលោកយាយគាត់ថាអូយស្អិតភ្នែកស្វាងភ្នែកព្រិលភ្នែកមានអារម្មណ៍ថាពិបាកខ្លាំងតតែគាត់ឈឺភ្នែកបានគាត់យល់ថាភាពដែលស្វាងព្រិលដោយសារកន្ទុយថ្លែនលមាស់លមាស់ឈឺឈឺក្របភ្នែកដែលគាត់ផ្សាផ្សាខ្លាំងមើលអត់ច្បាស់អីហ្នឹងណាទឹកបន្តក់ភ្នែក CI នេះបន្តក់មួយខាងមួយដណ្ដប់មួយថ្ងៃ2ទៅ3ដងនឹងជួយលាងសម្អាតកែវភ្នែករបស់លោកតាលោកយាយកំចាត់មេរហមក្រហមហ្នឹងគឺកាត់ស្ដើងដងតិចដងតិចធ្វើឲ្យកែវភ្នែកលោកតាលោកយាយហ្នឹងគឺជាតែម្ដង ខ្ញុំបានប្រើថ្នាំ CI នេះទៅរយៈពេល3ថ្ងៃបានធូរស្រាលច្រើនលែងក្តៅភ្នែកលែងព្រិលភ្នែក បាទឆ្នាំនឹងបន្តមកខ្ញុំគឺមើលច្បាស់ហ្មងខ្ញុំងឹតមើលអីមិនឃើញទេអូន ពិតជាមានប្រសិទ្ធភាពខ្ពស់ក្នុងការព្យាបាលជំងឺភ្នែកជា100%មែនពីព្រោះខ្ញុំជាអតិថិជនផ្ទាល់ដែលធ្លាប់ប្រើ CI ប្រទេសស្វីសនេះ ខ្ញុំបានប្រើបន្តក់ភ្នែករបស់ស្វីសហ្នឹងឥឡូវភ្នែកម៉ាក៏បាត់ហើយភ្លឺមើលទូរស័ព្ទមើលអីទៅមានអាកម្មកោសអីគឺអត់ទេ ពីមុនភ្នែកខ្ញុំមិនតមកប្រើថ្នាំ CI មកភ្នែកខ្ញុំកន្ទុយខ្លែងគាត់ជុំវិញបាទគាត់ជុំវិញទាំងអស់ CI នេះល្អប្រើខ្ញុំទៅទិញឃើញថាល្អព្រួយបានថាល្អដល់សัตว์អាកន្ទុយខ្លែងដាច់ម្ដងតិចម្ដងតិចយូរអស់ហើយមើលបានឆ្ងាយលេងលមាស់លេងក្តៅលេងក្រហាយហ្មង របស់ស្វីនេះគឺខ្ញុំប្រើទៅឃើញថាវាត្រជាក់ភ្នែកល្អហើយភ្នែកមើលទៅច្បាស់ខុសពីធម្មតា សម្រាប់បងប្អូនអ៊ំពូមីងចង់បានអាចធ្វើការតាក់ទងតាមរយៈលេខទូរស័ព្ទផ្ទាល់ឬក៏អាចប្រឹក្សាចូល page តែផ្ទាល់តែម្ដងមុននឹងសម្រេចចិត្តទិញទៅប្រើប្រាស់បាទអរគុណច្រើន។